การสำหรับจัดได้บ้องสำหรับจัดเตอร์เมียนฮันิพัยถมบ้องจ้าเอาไว้ได้บ้องทุบสำหรับจัดกลองมาบ้องฮันิพัยถมพอดนั่นคือไปได้ยมโดมันโดก็คือยมบันไดท่าบ่บ้องอาชีพกรรมยมให้มาโจ้เข้าไปไล่นั่นบ้านมาตัวยิ่งยมเมียนจะเนื้อจัดเลือกเข้าไปไล่เมียนจะเนื้อจัดเลือกครูนไอ้ไตยื่นอัดมาร้อยเพียร้อยแล้วยมท่าเช่นคือหน้ามันเนี่ยดังตกมุนท่าเมานั่งเถื่อหรือก็เข้าไปតើហើយអាជីវកម្មเนาะកំពុងមានប្រាក់ចំណូលសោះយើងទៅបោះបង់មែនទេបាទបាទក្នុងអារម្មណ៍យើងវារៀងច្បោកច្បងតិចទេមែនទេបាទបាទមានអារម្មណ៍ថាយើងគិតនោះត្រូវអត់យើងអ្វីដែលយើងមកធ្វើហ្នឹងវាអាចជួយយើងបានអត់យើងអាចជោគជ័យអត់ចឹងណាជាការបថុយបឋានមួយដល់ធំមួយដល់ធំហើយដែលយើងអាហ្នឹងគេថាបើសិនជាយើងសម្រេចចិត្តហើយយើងធ្វើអត់បានវិញចោលសាច់សេវាឆ្អឹងហើយបាទបាទពាក្យមួយម៉ាត់ហ្នឹងណាចាពួកលក្ខខណ្ឌខ្ញុំហ្នឹងគឺក្នុងលក្ខខណ្ឌបែបហ្នឹងសាច់ហ្នឹងនៅមានសាច់បាទអានេះមកទៅចាប់ដើមថ្មីហើយសំខាន់ទៀតហើយបលាយកម្ពុជាទើបចាប់ដើមឯកាលហ្នឹងឆ្នាំ2013បាទទើបចាប់ដើមឯងប៉ុន្តែបានន័យថាយើងធ្លាប់តែឃើញអ្នកដែលជោគជ័យនៅក្រៅប្រទេសជាសមាជិកហើយបលាយណាបាទតែជាជនជាតិខ្មែរនៅក្នុងទីផ្សារថ្មីហ្នឹងអត់ទាន់មានអ្នកណាមានភាពជោគជ័យដែលធ្វើឲ្យយើងមើលថាអាហ្នឹងប្រកបហីបាទដែលអាចឡើងដូចខ្ញុំរាល់ថ្ងៃគេហៅតំណែងក្រុម President Teamក្រុម President Team ហ្នឹងនៅក្នុងហបឡៃទូទាំងពិភពលោកក្នុងចំណោមសមាជិកប្រហែលជា3លានអ្នករបស់យើងហ្នឹងគឺមានអ្នកឡើងតំណែងហ្នឹងបានតែ2000អ្នកឯងបានន័យថាយើងនៅក្នុង 1% អ្នកដែល top members top member ចាហើយគេតែងតែសម័យចង់ឡើងតំណែងដូចខ្ញុំហ្នឹងប៉ុន្តែខ្មែរយើងអត់ទាន់មានណាឡើងបានទេអត់ទាន់ពួកអីទំចាប់ដើមថ្មីទីផ្សារថ្មីអញ្ចឹងយើងថាអេគេលោស្រុកគេគេឡើងបានគេលោខ្មែរទីផ្សារយើងមែនទេប្រហែលជាស្ទឹកឡើងបានអីទៅវាអត់មានអីប្រកបជាសម្រាប់ខ្ញុំទេប៉ុន្តែខ្ញុំនៅតែសម្រាប់ចិត្តអាហ្នឹងហើយដែលគេហៅថាការបទុយប្រឋានដែលធំបំផុតរបស់ខ្ញុំហ៎បាទចា